không chỉnh quỳ. Xung chỉnh lúc mì thư vi kà bia lúc kìa dự phòn mì xung nua. បាទសូមអរគុណលោកធានសូមគោរពអង្គជំនុំជម្រះសូមជម្រាបសួរភាគីហើយនឹងលោកស្រីដាំដឹងរដ្ឋវេនីខ្ញុំឈ្មោះកុំសំអនជាសហមេធាវីជាតិកាលពីលោកខៀវសំផនតទៅនេះខ្ញុំមានសំណួរមួយចំនួនតូចដើម្បីសួរបញ្ជាក់អ្នកស្រីជាដំបូងខ្ញុំចង់សួរបញ្ជាក់អំពីតួនាទីរបស់អ្នកស្រីអ្នកស្រីបានឆ្លើយកន្លងទៅថាអ្នកស្រីជាសមាជិក គណៈមូលដ្ឋានឃុំមុននេះហើយខ្ញុំមានភាពមិនច្បាស់លាស់ត្រង់ចំណុចនេះពីព្រោះនៅត្រង់សំណួរទី22នៃឯកសារ EB លើ446អ្នកស្រីបានបញ្ជាក់ថាអ្នកស្រីធ្វើការជាមួយគណៈតំបន់ អញ្ចឹងខ្ញុំចង់ឲ្យអ្នកស្រីបញ្ជាក់ថាតើអ្នកស្រីជាសមាជិកឃុំឬមួយក៏ជាកម្មាភិបាលម្នាក់នៅក្នុងគណៈតំបន់អ្នកស្រីអាចបញ្ជាក់បានទេ Chúng xuống nhé, sợi, nhé, sợi sắp chung lưu thế. ខ្ញុំមកសូមជម្រាបដល់ភាគីអ៊ីនធឺណិតនៅភាគីខាងនៅខាងដើមដឹងរដ្ឋប៉មីនីដាច់សូមរំចាំបន្តិច សូមជញ្ជួយលោកមីតវីគីសំផនតាំងសំណួរមករបស់លោកម្ដងទៀតបាទសូមអរគុណលោកប្រធានសូមជម្រាបសួរអ្នកស្រីដើមដឹងរដ្ឋវេនីអ្នកស្រីស្ដាប់ខ្ញុំឮទេចា៎បាទសូមអរគុណខ្ញុំចង់សួរអ្នកស្រីតេតតងទៅនឹងតួនាទីរបស់អ្នកស្រីអ្នកស្រីបានឆ្លើយកន្លងមកថាអ្នកស្រីជាសមាជិកគណៈឃុំ គណៈមូលដ្ឋានឃុំហើយអ្នកស្រីបានបញ្ជាក់ថាអ្នកស្រីមានតួនាទីដើរឃោសនាអប់រំប្រជាជនឲ្យចូលបដិវត្តន៍ជាដើមប៉ុន្តែនៅក្នុងឯកសារ
E3 លើ 436 ត្រង់សំណួរចម្លើយ ទី 22 អ្នកស្រីបានឆ្លើយថាអ្នកស្រីធ្វើការជាមួយ គណៈតំបន់ អញ្ចឹង ខ្ញុំ ចង់ សួរ បញ្ជាក់ ឲ្យ ច្បាស់ ថា តើ ការងារ របស់ អ្នកស្រី នៅ ថ្នាក់ តំបន់ ហើយ ធ្វើ ការងារ មូលដ្ឋាន នៅ ថ្នាក់ ឃុំ ឬ មួយ ក៏ តួនាទី ជា សមាជិក គណៈកម្មការ ឃុំ ចាសសូមជម្រាបជូនជម្រាបជូនថាជាសមាជិករបស់ក្នុងគណៈកម្មការឃុំទេមិនមែនតំបន់ទេប្រហែលថាពេលដែលថាធ្វើការជាមួយតំបន់ជួនកាលតំបន់ទីចុះមកចុះមកតាមឃុំអញ្ចឹង ប៉ុណ្ណឹងឯង បាទសូមអរគុណអ្នកស្រីបានបញ្ជាក់ថាអ្នកស្រីបានធ្វើការនៅជាសមាជិកគណៈមូលដ្ឋានឃុំនឹងទីឃុំនឹងអ្នកស្រីមានធ្វើការអីផ្សេងទៀតទេក្រៅពីការងារនៅគណៈមូលដ្ឋានឃុំ ចាអត់មានទេមានតួនាទីតែចោះចលនាវិជាជនតែប៉ុណ្ណឹងឯងអ្នកស្រីអាចបញ្ជាក់ពីការគ្រប់គ្រងផ្ទាល់ពីអ្នកដែលអ្នកស្រីត្រូវរៀបការឬក៏អ្នកដែលអ្នកស្រីត្រូវគ្រប់គ្រងថាជាការិយាល័យឬក៏ជាមន្ទីរបែបណាដែរអ្នកស្រីត្រូវរៀបការទៅថ្នាក់លើរបស់អ្នកស្រីហើយនៅថ្នាក់ក្រោមរបស់អ្នកស្រី ចាការធ្វើការហ្នឹងគឺរាយការទៅថ្នាក់លើគឺមានខាងនារីខាងស្រុកគេចោះមកជួបយើងនៅតាមភូមិឃុំបាទអ្នកស្រីអាចបញ្ជាក់ពីឈ្មោះ ជាបុគ្គលបានទេថាឈ្មោះអីដែរឈ្មោះណាសមមិត្តលៀបអ្នកស្រីធ្វើការក្រោមឈ្មោះលៀងនឹងរហូតទាំងពីរឃុំនឹងឬមួយក៏មានពេលណាមួយដែលមានការផ្លាស់ប្ដូរចាពីដំបូងគឺ នៅខាងឃុំចក្រងទេក្រោយមកបានមកនៅកាន់ឃុំថ្មីជារៀងរហូតទៅបាទសូមអរគុណអ្នកស្រីអាចបញ្ជាក់ពីរយៈពេលដែលអ្នកស្រីធ្វើការទាំងពីរឃុំនឹងបានទេឃុំថ្មីនិងឃុំចក្រង ខ្ញុំពីព្រោះខ្ញុំឃើញមានចម្លើយខ្វែងគ្នាក្នុងកំណត់ហេតុរបស់អ្នកស្រីនេះជាមួយនឹងអ្វីដែលអ្នកស្រីបានឆ្លើយពីព្រឹកមិញអ្នកស្រីបញ្ជាក់ថាអ្នកស្រីបានឈប់ធ្វើការនៅក្នុងឆ្នាំ 1977នេះនៅក្នុងសំណួរចម្លើយលេខ 11 នៃឯកសាររបស់អ្នកស្រីហ្នឹង បាទប៉ុន្តែពីថ្ងៃមិញអ្នកស្រីឆ្លើយថាអ្នកស្រីឈប់ធ្វើការនៅឆ្នាំ 1976 អ្នកស្រីអាចបញ្ជាក់ពីចំណុចខុសគ្នាទាំងពីរនេះបានទេ ចាសសូមជម្រាបបញ្ជាក់ជូនថាគណៈមូលដ្ឋានក្រោយពេលដែលចុះធ្វើការបំផុសបំផុលប្រជាជនមានការយោគយល់ រួមចូលរួមក្នុងចលនាបដិវត្តន៍នេះហើយសម័យនោះឯងឆ្នាំ 1975-76 គឺគេរំសាយគណៈមូលដ្ឋានហ្នឹងហើយចា៎រំសាយចេញគេឈប់ប្រើពាក្យថាគណៈមូលដ្ឋានហ្នឹងទៅជាសាខាឃុំទៅវិញនៅក្នុងឃុំទៅវិញចា៎
អ្នកស្រីអាចបញ្ជាក់ពីទូនីតិរបស់អ្នកស្រីច្បាស់លាស់ទេថានៅក្នុងសាខាឃុំនឹងអ្នកស្រីមានទូនីតិអីពិតប្រាកដចាទូនីតិគឺជាអ្នកចលនាប្រជាជនដដែលអប់រំប្រជាជនដដែលចាខាងផ្នែកខាងការអប់រំជំរុញដាស់តឿនបង្កបង្កើនផលជំរុញខាងកសិកម្មនឹងឯងក្រោយមកពីឆ្នាំ1976-77ហ្នឹងគឺចាប់ផ្ដើមមិនសូវមានសកម្មភាពអីទេនៅក្នុងនាមជាប្រជាជនសមាជិករបស់ភូមិឃុំធម្មតាអញ្ចឹងអត់មានចុកចលនាអីទៀតទេព្រោះមហាជនទាំងអស់នោះគេយោគយល់ហើយបង្កើតជាចលនាហូបបាយរួមហូបអីមានសហគមន៍មានភូមិឃុំមានក្រុមរបស់គេមានអង្គអរិញទទួលមេកងរបស់គេនៅតាមភូមិភូមិឃុំឃុំហ្នឹងគ្រប់ក្រាន់អស់ហើយរូបអ្នកខ្ញុំគឺធូរស្រាលពីការចុះទាំងអស់ហ្នឹងគឺនៅធម្មតាទៅនៅភូមិណាមួយស្ងៀមទៅអញ្ចឹងបាទសូមអរគុណចា៎អ្នកស្រីមានដឹងថាការងាររបស់អ្នកស្រីនឹងជាប់ពាក់ព័ន្ធជាមួយនឹងកិច្ចការខាងរណសេរីដែរទេឬមួយក៏ផ្នែកអ្វីជាលក្ខដែលអ្នកស្រីអាចបញ្ជាក់ពីទួនាទីរបស់អ្នកស្រីបានចាដំឡើយគឺចុះធ្វើរណសេរីនឹងហើយចំពោះប្រជាជនដែលមិនទាន់មានការយល់តតសោះទាំងស្រុងគឺត្រូវប្រើខាងនយោបាយខាងរណសេរីហ្នឹងបាទសូមអរគុណរណសេរីបានទៅបាទសូមអរគុណអញ្ចឹងខ្ញុំចង់បញ្ជាក់ពីពេលវេលាច្បាស់លាស់មួយនៅពេលដែលអ្នកស្រីឈប់ធ្វើការដែលអ្នកស្រីបញ្ជាក់ចុងក្រោយនេះថានៅសាខាឃុំអញ្ចឹងឆ្នាំឬក៏ខែដែលអ្នកស្រីអាចចាំបានអ្នកស្រីអាចជម្រាបជូនអង្គជំរះបានទេថាឆ្នាំណាឬក៏ខែណាពិតប្រាកដដែលអ្នកស្រីឈប់ពីការងារសាខាឃុំចាពេលដែលឈប់គឺនៅឆ្នាំ77ហ្នឹងត្រូវអស់សិទ្ធក្នុងលក្ខណៈដែលគេចាត់ទុកថាជាមនុស្សមិនបានការទៅវិញហើយដល់យើងនៅតែក្នុងសហគមន៍មួយមួយមិនទៅណាមកណាអីចឹងហ៎បាទសូមអរគុណជនអ្នកស្រីអាចបញ្ជាក់ពីពេលវេលាមួយអាចតែចន្លោះពេលពី77ហ្នឹងអ្នកស្រីបើអាចចាំខែបានថាក្នុងដើមឆ្នាំឬក៏ចុងឆ្នាំឬក៏ពាក់កណ្ដាលឆ្នាំដែលអ្នកស្រីត្រូវបានបញ្ឈប់ពីទូនីតិជាសាខាឃុំហ្នឹងចាគឺនៅដើមឆ្នាំបាទសូមអរគុណមុននេះអ្នកស្រីបានឆ្លើយបញ្ជាក់អំពីពេលវេលាមួយដែលអ្នកស្រីត្រូវបានបញ្ជូនទៅមន្ទីរសន្តិសុខសំរងអ្នកស្រីថានៅទីនោះប្រហែលជា6ខែទេ5ទៅ6ខែតែខ្ញុំនិយាយនេះត្រឹមត្រូវដែរទេអ្នកស្រីចាចាពិតប្រាកដបាទសូមអរគុណនៅក្នុងឯកសាររបស់អ្នកស្រីត្រង់សំណួរចម្លើយលេខ12អ្នកស្រីបានឆ្លើយថាខ្ញុំសូមដកអនុញ្ញាតដកស្រង់លោកប្រធានខ្ញុំនៅមន្ទីរសន្តិសុខនេះជិត2ឆ្នាំរហូតដល់វៀតណាមបានរំដោះប្រទេសសូមចាប់ការដកស្រង់
អ្នកស្រីអាចបញ្ជាក់បានទេពីការឆ្លើយខុសគ្នារបស់អ្នកស្រីទៅលើចំណុចនេះចាប្រហែលជាអ្នកស្ដាប់មិនបានមិនតាន់ខ្ញុំនិយាយក៏មិនដឹងទេការពិតគឺរយៈពេលប៉ុណ្ណឹងទេព្រោះដល់នឹងទៅវៀតណាមវាយចូលកាន់តែរំខានគៀកមកចូលស្នួលវាគៀកពីស្នួលនឹងសំរងស្វាយជ្រះនឹងវាចិត្តគ្នានឹងគេក៏ជំលះបញ្ជូនពួកខាងខ្ញុំនឹងមកក្រុមនឹងមកខាងឃុំអូរស័យនៅចប់ក្រុងកាចេះខេត្តកាចេះក្នុងក្រុងកាចេះបាទសូមអរគុណជាអ្នកស្រីអាចបញ្ជាក់ពីពេលវេលាមួយណានៅចន្លោះពីដើមឆ្នាំ1977រហូតដល់ពេលដែលអ្នកស្រីត្រូវបានគេបញ្ជូនទៅមន្ទីរសន្តិសុខសំរងហ្នឹងអ្នកស្រីធ្វើអ្វីឲ្យនៅកន្លែងណាដែរចានៅពេលនោះក្នុងរយៈពេលនោះដែលត្រូវបាត់បង់គ្រួសារទៅហើយគេក៏បញ្ជូនមកកាន់ភូមិសំរងនៅទួលសំរងហើយនៅជាក្រុមមួយក្រុមប្រហែលជា30អ្នកជាងមានមីងអត់មានសូមទោសអ្នកស្រីខ្ញុំសូមកាត់អ្នកស្រីសំណួររបស់ខ្ញុំគឺខ្ញុំសួរក្នុងអំឡុងពេលមុនអ្នកស្រីដែលត្រូវបានគេបញ្ជូនទៅមន្ទីរសន្តិសុខសំរងអញ្ចឹងក្នុងពីដើមឆ្នាំ77រហូតដល់ពេលអ្នកស្រីត្រូវបានបញ្ជូនទៅមន្ទីរសន្តិសុខសំរងហ្នឹងអ្នកស្រីនៅឯណាក្រោយពីអ្នកស្រីត្រូវបានបញ្ឈប់ពីការងាររបស់អ្នកស្រីចាគេបញ្ជូនចេញពីខាងឃុំថ្មីហ្នឹងមកវិញមកឲ្យនៅឃុំមកចូលឃុំកន្ទួតគឺនៅឃុំរលួយគេហៅរលួយសហគមន៍រលួយហ្នឹងចាមកនៅទៅនឹងគ្រួសារនាងខ្ញុំនឹងកាលនឹងនៅនឹងស្ពានប្រៃទេស្ពានប្រៃទេនឹងមន្ទីរគេនៅស្ពានប្រៃទេហ្នឹងចាគេបញ្ជូនឲ្យមកនៅនៅក្នុងសហគមន៍ហ្នឹងចាបាទសូមអរគុណអតតងទៅនឹងសំណួរចម្លើយដែលអ្នកស្រីបានពិភាក្សាជាមួយលោកចៅក្រមឡាវែងមុននេះបន្តិចនៅតាកតងទៅនឹងជនជាតិវៀតណាមអ្នកស្រីបានឆ្លើយថានៅក្នុងតំបន់របស់អ្នកស្រីនៅក្នុងឃុំរបស់អ្នកស្រីគឺមិនមានជនជាតិវៀតណាមទេអ្នកស្រីនៅចាំចំណុចនេះបាទដែរទេចាបាទសូមអរគុណអញ្ចឹងអ្នកស្រីអាចបញ្ជាក់បានទេថាឃុំថ្មីឃុំអង្ក្រងហើយនឹងឃុំកន្ទួតដែលអ្នកស្រីមានប្រសាសន៍អំបញ្ញវិញហ្នឹងទាំង3ឃុំហ្នឹងมันមានជនជាតិវៀតណាមទេតាមដែលអ្នកស្រីដឹងកន្លងមកនៅពេលដែលអ្នកស្រីរស់នៅទីនោះអញ្ចឹងមែនទេនេះខ្ញុំដឹងតែនៅឃុំថ្មីទេឯឃុំដតីនេះខ្ញុំអត់បានដឹងសូមជួយលោកមេធាវីនាំមកដាក់ដឹងរដ្ឋបវេនីOui, merci Monsieur le Président. Juste une remarque, car je ne suis pas sûr d'avoir compris la même chose, en tout cas dans la traduction française. Il me semble que sur question du juge Lavergne, la partie civile a indiqué qu'il n'y avait pas de Vietnamiens de souche dans sa commune, mais je n'ai pas entendu dire qu'il n'y avait pas de Vietnamiens de souche dans le secteur. Mais je pense au contrôle des autres parties, mais en tout cas en français, elle a effectivement dit qu'il n'y avait pas de Vietnamiens de souche.Commune, et elle a dit qu'il y avait simplement des personnes indigènes, elle n'a pas parlé de la présence de Vietnamiens de souche au niveau du secteur. C'est en tout cas ce que j'ai noté et ce que j'ai compris.គាត់មិនបាននិយាយថាមាននៅក្នុងពុំមាននៅក្នុងតំបន់នោះទេអញ្ចឹងសូមឲ្យបំភ្លឺចំណុចនេះបន្តិចលោកធានបាទសូមអរគុណអាមិញគាត់បានឆ្លើយបញ្ជាក់ច្បាស់ហើយគឺខ្ញុំបានលើក3ឃុំជាកន្លែងដែលគាត់បានរស់នៅហើយជាចុងក្រោយគាត់បានបញ្ជាក់ថានៅឃុំថ្មីគឺគាត់ដឹងថាមានជនជាតិវៀតណាមនៅទីនោះឥឡូវខ្ញុំចង់សួរបញ្ជាក់តាក់ទងទៅនឹងឪពុកមីរបស់អ្នកស្រីគាត់នៅក្នុងឃុំឬក៏ទីតាំងស្រុក
na da khos pi neak srei rư muay neu knong srok chi muay neak srei cha som bjeak tha kot neu khang khang khung kolok khung sai manorom khang neh te khang mình đang chia khung khung sấy nhưng con mình cho bắt tè quật khi mình đang thả khung quát từ nơi xanh mà nô rung nơi khung của lò bà ô cũng bà nhà sấy ai mình chia pi chồng ngay pi cái lại đây nhà sấy luôn nơi hai nương tư cái lại ở bụng mi rồi bọn nhà sấy nắng vì miền chồng ngay phải hai phần man km pi khi nhà đấy chồng ngay phải hai chia sam sắp kilo mai bà sớm học quân nhà sấy thọ ban rư cò từ lên nhặt nhọp bàn nà đại tết nông sớm ai cam bồ chi bồ chi thập tài nữa cha nông sớm ai núp nhau mình đại ban từ lên tàu từ sao về đại cây chuẩn bị con châu từ nơi sạt phơ sài nơi hàng sàn mà lâu rồi nướng cứ mình đại bàn chụp một quạt là hô đó thay quạt quạt liền từ rồi làm cho bà sớm một cuốn nhà sách đăng pì nên nia can vô bài robot ở bụng mi robot nhà sách này thế chẳng cầm cua sa chẳng oh nâng tem đó trong dây pì sấy nên nia can vô bài bà ca pro căn chùm hồ nội vô bài rồi bỏ quát nhà sấy đăng thế khi nhom mình ban đăng thế pro quát nơi ngay thì khi nhom bà sum ở cún môn ní nhà sấy ban chay than nhà sấy ban lư đầm đăng đứng tam kê nè sợi ai bệnh chẹp pi tạ sinh nhan nè đài prap nè sợi đang ban thế chia nè ná chung một ấy nè sợi scroll thế cha khi ông flex bật tờ hài nè pe nóng cái con tập prap khi ông xua thả cái nâng hàng nóng cái màu trắng xua tới cái thảo nè ọt đằng rương ấy á xua cái rương ấy ban kê bằng hào pram thà cọt bạch luôn ở hai kê chặt ở hai về nắng cô lưu chẳng có miệng cạc tọa slot rồi thốt nhô sắp sạch đại lưu chẳng hào có prang ọt một nơi xin nghiêm mình ao kê đâm mình ao kê lưu ấy chẳng bà sum ở cún nhà sấy ai bình chẹp pe về lia ban tết than nhà sấy ban từ tu đồng năng rửa cây prắm được pe nào đây khi ông lịch đặt hai nhà sấy ai bình chẹp than nước nông robot campuchia và chia thập tay rồi có cầu robot campuchia và chia thập tay ประหารเจียกรอยระบอบประเทศธรรมไตยหนึ่งจานโจมักนองระบอบไปหาสังคมในยุ่งกุ้งในยุ่งมันบ้านนำไปไอ้จุดบ้าจุดนี้คือเนี่ยใส่ทากรอยระบอบการปฏิบัติประเทศธรรมไตยบ้านในทากรอยน้ำมือปอนประมุ่นร้อยเจ็ดสิบประมุ่นตันจังเมนเต้ក្រោយឆ្នាំ75មើលអញ្ចឹងហើយក្រោយឆ្នាំ75អ្នកស្រីអាចពិនិត្យទៅលើពេលវេលានេះម្ដងទៀតគឺរបបកម្ពុជាប្រជាធិបតេយ្យបានដួលរលំនៅថ្ងៃ7មករាឆ្នាំ1979ចឹងបានន័យថាអ្នកស្រីដឹងនៅក្រោយឆ្នាំ79នេះរយៈពេលនេះដែលខ្ញុំសំដៅដល់នោះបាទអញ្ចឹងទេ
Sống tôi nhà sấy khiêm sấp chậm lại rồi bọn nhà sấy ở bán nhà sấy ai bệnh chạ mà đòn tiền bán thế. ក្រោយរបបកម្ពុជាប្រជាធិបតេយ្យហើយខ្ញុំចង់សួរបញ្ជាក់ឲ្យច្បាស់ថានៅពេលណាឆ្នាំណាដែលក្រោយរបបកម្ពុជាប្រជាធិបតេយ្យនឹងមានន័យថាក្រោយឆ្នាំ1979បានន័យថាក្រោយពីថ្ងៃ7មករា1979មកតើអញ្ចឹងទេ ចាសសូមជម្រាបថាគឺក្រោយពីឆ្នាំក្រោយពីឆ្នាំ1976ហើយត្រូវបាត់បង់សូមទោះអ្នកស្រីខ្ញុំស្ដាប់អត់យល់អ្នកស្រីអាចបញ្ជាក់អំពីពេលវេលានេះម្ដងទៀតបើក្រោយ76វាមានន័យថាឆ្នាំ80ឆ្នាំអីមកក្រោយមកទៀតតែបើអ្នកស្រីនិយាយថា76បានន័យថាវាក្រោយ73អ្នកស្រីអាចបញ្ជាក់ពេលវេលានេះបានទេ ចាស់ខ្ញុំគាត់ជម្រាបថាខ្ញុំពិបាកយល់ណែគាត់ថាក្នុងអំឡុងចិត្តសិបប្រាំមួយចិត្តសិបប្រាំពីរដែលត្រូវបាត់ខ្លួនប៉ុន្តែមិនចាំថាចិត្តប្រាំមួយឬចិត្តប្រាំពីរខ្ញុំភ្លេចពីឆ្នាំហ្នឹងអឺអ្នកស្រីខ្ញុំសួរពីពេលវេលាដែលអ្នកស្រីបានដឹងពីការបាត់ខ្លួនរបស់ឪពុកមីរបស់អ្នកស្រី អញ្ចឹងមានន័យថាមិនមែនក្រោយរបបកម្ពុជាប្រជាធិបតេយ្យទេអ្នកស្រីអាចបញ្ជាក់ចំណុចនេះឲ្យច្បាស់ម្ដងទៀតមើលថាអ្នកស្រីដឹងនៅក្រោយរបបកម្ពុជាប្រជាធិបតេយ្យឬមួយក៏ដឹងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមិនជួនពាក្យនេះចា៎បើនិយាយពីឆ្នាំ1976 ដឹងក្រោយរបបកម្ពុជាប្រជាធិបតេយ្យអញ្ចឹងមានន័យថាក្រោយឲ្យខ្ញុំចង់ដឹងថាក្រោយក្នុងក្រោយប្រមាណឆ្នាំដើម្បីបញ្ជាក់ចំណុចនេះឲ្យច្បាស់សូមលោកប្រធានអនុញ្ញាតឲ្យដើមដឹងរដ្ឋវិនិច្ឆ័យឲ្យច្បាស់ចំណុចនេះបាទសូមលោកស្រីឆ្លើយឲ្យច្បាស់តែម្ដង ចានៅពេលនោះគឺខ្ញុំមិនបានចងចាំទេប្រកាន់ថាបាត់ខ្លួនពេលនៅក្នុងឆ្នាំដែលខ្ញុំជម្រាបហើយដល់ពេលទទួលដែលខ្ញុំទទួលបានដំណឹងគឺរយៈពេលប្រហែលខែជា2ខែ3ខែនោះបានទទួលដំណឹងហ្នឹងចាមិនជាយូររាប់ឆ្នាំទេ
បាទសូមអរគុណមុននេះអ្នកស្រីបានឆ្លើយផងដែរតកតងទៅនឹងការជំរឿនប្រជាជនវៀតណាមហើយត្រូវបានបញ្ជូនចេញទៅប្រទេសវៀតណាមវិញខ្ញុំចង់ដឹងថាអ្នកស្រីអាចបញ្ជាក់ពីពេលវេលាបានទេក្នុងឆ្នាំណានៅពេលដែលមានការបញ្ជូនជនជាតិវៀតណាមចេញទៅស្រុកវិញ ហើយជាក្រោយឆ្នាំ75មកប៉ុន75បាទសូមអរគុណអ្នកស្រីឃើញការបញ្ជូននឹងដោយផ្ទាល់ខ្លួនឯងទេពេលដំបូងគឺឃើញដឹកឡានទាំងឡានយប់ផងថ្ងៃផងអញ្ចឹង ហើយអ្នកដែលនៅសល់សេះសល់គឺអ្នកដែលកូនកាត់នៅឃើញថាកូនកាត់គេអនុគ្រោះមិនធ្វើអីដល់អញ្ចឹងមិនបានទៅជាមួយគេទេនេះនោះឯងដែលត្រូវបាត់បង់អ្នកស្រីអាចបញ្ជាក់បានទេថាអ្នកស្រីឃើញនឹងឃើញនៅកន្លែងណាចាកាលនោះខ្ញុំនៅភូមិកតួតនៅកតួត ឃុំកតួតនៅកតួតនេះតាមចម្លើយអ្នកស្រីគឺជាទីតាំងទី3ក្រោយពីឃុំថ្មីហើយអ្នកស្រីអាចនៅក្នុងឆ្នាំ 1977 តើអញ្ចឹងមែនទេខ្ញុំអត់យល់ទេ អ្នកស្រីស្ដាប់សំណួរខ្ញុំបានទេអត់បានទេចា៎សំណួររបស់ខ្ញុំគឺយោងទៅតាមចម្លើយរបស់អ្នកស្រីនេះអ្នកស្រីថាឃើញគេបញ្ជូនជនជាតិវៀតណាមចេញពីទីតាំងរបស់អ្នកស្រីហើយអ្នកស្រីថាឃើញនៅក្នុងឃុំកន្ទួតអញ្ចឹងឃុំកន្ទួតនេះតាមចម្លើយរបស់អ្នកស្រីឆ្លើយជាមួយខ្ញុំមុននេះបន្តិច គឺជាទីតាំងទី3ដែលអ្នកស្រីបានទៅនៅបន្ទាប់ពីអង្ក្រងហើយនឹងឃុំថ្មីហើយអ្នកស្រីបញ្ជាក់ថានៅកន្ទួតនេះឆ្នាំ 1977 តើអ្វីដែលខ្ញុំនិយាយនេះត្រឹមត្រូវទេ មិនច្បាស់លាស់ទេចា៎ មិនច្បាស់លាស់យ៉ាងម៉េចអ្នកស្រីអាចបញ្ជាក់បានទេ Sorry, this is getting absurd. Everybody asking each other if they don't understand what they means. Why don't you ask very short questions? ធម្មតាទេ តាមបណ្ដាសាស្ត្រស្័យតែងអាចនឹងសួរថាតើលោកសួរពីអ្វីជុំការអាចស្ដាប់មិនយល់ហើយគាត់អស់កម្លាំងផងដូច្នេះសូមសួរខ្លីៗបានហើយ សំណួរខ្ញុំមិញនេះខ្លីមែនតើហើយគាត់ឲ្យគាត់បញ្ជាក់នៅសម្ដីរបស់គាត់ថាមែនឬក៏មិនមែនហើយបើគាត់ថាមិនមែនមិនមែនខ្លីបំផុតប្រមាណបាទហើយខ្ញុំសួរមិនទៀតពួកខ្ញុំត្រូវពន្យល់ឲ្យគាត់យល់ពីអ្វីដែលគាត់បានឆ្លើយរួចហើយ លោកស្រីដើមដឹងរដ្ឋបវេនីលោកស្រីស្ដាប់ខ្ញុំឮទេ
បាទសូមជម្រាបសួរលោកស្រីដើមនៅរ៉ាវីនីលោកស្រីស្ដាប់ខ្ញុំបានទេចាចាបាទខ្ញុំចង់សួរបញ្ជាក់អ្នកស្រីអំពីពេលវេលាដែលអ្នកស្រីបានឃើញការបញ្ជូនជនជាតិវៀតណាមចេញហើយអ្នកស្រីថាអ្នកស្រីបានឃើញនៅពេលដែលអ្នកស្រីនៅកន្ទួត អញ្ចឹងអ្នកស្រីបានឆ្លើយមុននេះជាមួយខ្ញុំថានៅកន្ទួតនឹងអ្នកស្រីទៅនៅប្រហែលជាឆ្នាំចិត្តប្រហែល1977គឺក្រោយពេលដែលអ្នកស្រីឈប់ធ្វើការនៅភូមិថ្មីឃុំថ្មីខ្ញុំសួរបញ្ជាក់អ្នកស្រីថាតើជាឆ្នាំ1977នឹងមែនទេអ្នកស្រីស្ដាប់បានទេចាចង់បញ្ជាក់ចេះបញ្ជាក់ដែលឃើញដឹកជនជាតិវៀតណាមនោះ នៅភូមិដែលខ្ញុំឆ្លើយថានៅកន្ទួតពោលជាកន្ទួតជាភូមិកំណើតរបស់ខ្ញុំតែអញ្ចឹងពេលដែលខ្ញុំមកអញ្ចឹងទៅក៏បានឃើញការដឹកជញ្ជូននឹងចេះចង់និយាយចេះមិនមែនខ្ញុំមកធ្វើការនៅភូមិកន្ទួតទេបាទសូមអរគុណចំណុចសំខាន់របស់ខ្ញុំចង់បញ្ជាក់អំពីពេលវេលា អ្នកស្រីអាចបញ្ជាក់បានទេថាឆ្នាំណានៅពេលដែលអ្នកស្រីឃើញការជញ្ជូនជនជាតិវៀតណាមចេញហ្នឹងការជញ្ជូនចេញហ្នឹងប្រហែលជានៅក្នុងឆ្នាំ1973ចិត្តមើលចិត្តបីចិត្តបួនហ្នឹងចិត្តពីរចិត្តបីហ្នឹងជញ្ជូនចេញហ្នឹង បាទអ្នកនឹងគឺបញ្ជូនអស់មកចំនួនធំចេញពីប្រទេសខ្មែរទៅបាទខែនេះចេះអញ្ចឹងបាទសូមអរគុណអញ្ចឹងមានន័យថាមុនការរំដោះរបស់កម្ពុជាប្រជាធិបតេយ្យទាំងស្រុងសូមអញ្ចឹងមែនទេអ្នកស្រីបាទសូមអរគុណ Je remercie Monsieur le Président. Bonjour. Bonjour, Madame la partie civile. Je m'appelle Antagissé, je suis co-avocate internationale de Monsieur Kesampan. C'est à ce titre que je vais poser quelques questions de suivi. Ma première question. Vous avez indiqué que vous avez cessé toute activité. សូមជួយលោកស្រីកាពីលោកខៀវសំផន
mean some new. Je vous remercie. Donc, Madame la partie civile, comme vous indiquez, j'ai quelques questions de suivi à vous poser. Ma première a trait à vos fonctions au niveau communal. Vous avez indiqué que vous avez cessé toutes fonctions début 77. Est-ce que j'ai bien compris votre déposition? Je vais donc vous poser ma première série de questions sur votre travail avant début 77. Vous avez indiqué que dans le cadre de votre travail de propagande, vous aviez des relations avec le district et également le secteur. Ma première question a lieu a trait à vos relations avec le district. À quelle fréquence est-ce que vous rencontriez des responsables du district dans le cadre de vos activités? Je vous pose maintenant la même question au sujet des personnes qui travaillaient au secteur. À quelle fréquence est-ce que vous les rencontriez? Je vous pose maintenant ai dương khang cao khmien sit da te chuop ke ai te D'accord, donc si je comprends bien, vos rencontres avec les gens qui travaillaient éventuellement au secteur, c'était toujours eux qui venaient vous voir dans votre commune, c'est bien ça? Vous avez dit que vous ne les voyez pas souvent. Ma question est de savoir, est-ce que vous vous souvenez entre 75 et début 77, le moment où vous avez cessé vos fonctions, combien de fois vous avez vu ces gens du secteur? Tăng PP rồi đồng toàn máu là nông chân nam mà con tổng bố rồi chết sắp rắm cứ khan bán chụp này chỉ riêng rồi hốt từ là hốt đôi lưng bắt luôn mùi bắt to bắt to chân tới cứ đạch rồi dễ ớt tới Est-ce que je dois donc comprendre que le moment où vous avez vu des gens du secteur, c'était entre 72 et 75, 72 étant le moment où vous avez commencé à avoir des fonctions au niveau communal, c'est bien ça? Donc, est-ce que vous pouvez m'indiquer pour les gens du district, vous avez indiqué que vous les voyez tous les trois mois, combien de fois, si vous en souvenez, les avez-vous vus après le 17 avril 1975? Thank you.
Vous avez indiqué que le secteur 505 fonctionnait de façon autonome depuis 1974. Et vous disiez que le secteur était notamment autonome en ce qui concerne les rations alimentaires, par exemple. Est-ce que vous pouvez indiquer comment vous avez eu cette information et qui vous en a fait part? Puisque vous avez indiqué que vous avez vu les gens du secteur jusqu'en 75 seulement, je conclus que cette information vous a été donnée avant 75. Est-ce que j'ai bien compris? Vous avez également mentionné tout à l'heure que le secteur 505 se trouvait non loin du champ de bataille, pour reprendre votre terme. Et vous avez indiqué que d'abord, il y avait eu des combats contre des soldats de l'ONOL et qu'ensuite, il y avait eu des combats contre les Vietnamiens. Ma première question est de savoir à quel moment est-ce que vous situez le début des combats avec les Vietnamiens. Je sais que les événements sont lointains, alors je vais essayer de demander une fourchette. Je comprends que vous ne pouvez pas donner de date exacte. Mais si on prend comme repère 77, le moment où vous avez cessé vos fonctions, est-ce que vous pouvez nous dire si ces combats ont commencé plutôt en 75, la même année que la libération, en 76 ou plutôt en 77, avant ou après la fin de vos fonctions? Vous situez donc le début des combats en fin 76. Vous avez indiqué tout à l'heure, répondant aux questions de M. le juge Lavergne, que vous avez entendu qu'il y avait une politique à l'égard des Vietnamiens, ou en tout cas des sans-mêlés, pour reprendre votre expression. Est-ce que vous vous souvenez à quel moment vous avez cette information? J'ai compris de votre réponse à M. le juge Lavergne que vous avez indiqué que c'était les gens du district qui vous avaient donné ces informations. Mais est-ce que vous vous souvenez à quelle période vous avez situé le début des combats en fin 76? Est-ce que vous vous souvenez si c'était avant ou après cette période-là?
Et en étant confuse dans l'année, est-ce que le prendre comme repère le moment où vous avez arrêté vos fonctions, ça vous aide? Est-ce que c'était avant ou après la fin de vos fonctions que vous avez eu cette information? D'accord, donc c'était avant début 77. Est-ce que vous vous souvenez si c'était en prenant comme repère le début des combats à la frontière, enfin en tout cas dans la zone? Est-ce que vous vous souvenez si c'était avant ou après le début de ces combats? C'était à nouveau pour essayer de vous aider dans vos souvenirs, sans vous souvenir de la date exacte. Est-ce que vous vous souvenez quand les gens du district vous ont fait part d'une politique à l'égard des gens d'origine vietnamienne de s'en mêler pour reprendre votre expression? Est-ce que c'était avant les combats dans la localité ou après le début de ces combats? Đang đầu môn được nông năm chặt sập bay cầm chặt côn cắt côn ấy à nâng về châu về rồng đọc nông hai gì ការបញ្ជូនគឺវិមុនរំដោះភ្នំពេញការបញ្ជូនវៀតណាមទៅស្រុកវិមុនរំដោះភ្នំពេញឯការកំចាត់ដែលកូនកាត់នៅសេះសល់ទាំងអស់ហ្នឹងគឺរំដោះភ្នំពេញហើយចា៎អត់ចាំប៉ុណ្ណឹងឯថ្ងៃខែគឺបោកច្បល់មិនដឹងណាណីភ្លេចអស់ហើយJ'ai bien compris que cette deuxième politique, entre guillemets, dont vous faites état, sera intervenue après la libération de Phnom Penh. Moi, ce que j'essaie de voir, c'est si vous pouvez reprendre comme repère le moment où vous dites que les combats ont commencé dans le secteur 505, en tout cas, aux alentours du secteur 505. Vous avez situé tout à l'heure le début de ces combats. À la fin 76, est-ce que vous pouvez situer à partir de cette date le moment où vous avez entendu les gens du district évoquer la question d'élimination des personnes d'origine vietnamienne? អ្នកមានដើមកំណើតវៀតណាមឬកូនកាត់វៀតណាមហ្នឹងនៅពេលណាដែរបើយើងធៀបនឹងចុងឆ្នាំ1976ហ្នឹងណាមុនឬក៏ក្រោយឆ្នាំចុងឆ្នាំ76ហ្នឹងចង់ជម្រាបចេះការកម្ចាត់ជនជាតិវៀតណាមនេះគឺគេនិយាយតាំងពីឆ្នាំមុនទៅហើយដល់ពេលគេក្រោយមកគឺមិនមានប្រកាសប្រាប់យើងទៀតទេគឺគេចាប់អនុវត្តហោហែអញ្ចឹងណាចង់ជម្រាបចេះគេមានមកប្រាប់យើងដដែលពីរឿងការកម្ចាត់នឹងទៀតទេ
Vous avez répondu au début de l'année. De quelle année parlez-vous? J'ai compris que après 75, vous n'avez pas rencontré des gens du secteur. Est-il exact de dire que vous ne vous êtes donc jamais entretenu avec les gens du secteur au sujet de cette politique d'élimination de personnes originaires du Vietnam? Vous avez également indiqué que vous ne vous rendiez pas dans le secteur. Je vais avoir une question complémentaire. Pendant tout le moment où vous avez exercé vos responsabilités au niveau communal, est-ce que vous vous rendiez dans d'autres communes dans le cadre de votre travail? Est-il exact de dire dans ces conditions que si vous ne vous rendez pas dans le secteur, si vous ne vous rendez pas dans d'autres communes, vous connaissiez la situation au niveau de votre propre commune? Au niveau des personnes du district que vous avez rencontrées et qui vous ont fait part de la politique vis-à-vis de l'élimination de Vietnamiens, celle que vous dites que vous avez entendue de leur part, est-ce que vous pouvez indiquer, quels étaient les noms de ces responsables de district qui vous ont fait part de cette politique? Monsieur le Président, je vois qu'il est 4 heures. Différentes interruptions que nous avons aujourd'hui, une dizaine de minutes de questions complémentaires que je peux essayer de réduire, mais est-ce que la Chambre m'autorise à terminer ma ligne de questionnement? Je vous remercie, Monsieur le Président. Madame la partie civile, je poursuis. Vous avez dit que c'était un certain Ross, si j'ai bien compris, du district qui vous aurait fait part de cette politique. Est-ce que vous connaissez son nom complet et quel était exactement son poste au niveau du district? Mình đang sắp cục thế cứ đang thả quạt nó chia từ tua hàng sọc hay từ tua bằng màn khung chẳng á. Đang tập bình đăng.
de certaines communes dans ce district, cela veut dire qu'il y avait d'autres personnes qui étaient responsables de d'autres communes. Et est-ce que vous connaissez leur nom dans cette hypothèse? Si j'ai bien compris votre réponse précédente, Ross n'était pas responsable de toutes les communes dans un même district. Ou est-ce que j'ai mal compris? Donc ma question est de savoir, est-ce que vous vous souvenez de l'autre personne, des autres personnes qui étaient responsables des autres communes du district? Tout à l'heure, vous avez répondu à une question du juge Averne. Je voudrais y revenir parce que sa question était une double composante et vous avez répondu oui. Et je n'ai pas compris à quoi vous faisiez référence. Vous avez indiqué que les conjoints, je vais reformuler la question autrement, lorsqu'il y a eu une question de l'élimination de personnes qui étaient considérées comme d'origine vietnamienne. La question de M. Le Juge Laverne était de savoir est-ce que les époux Khmer de personnes d'origine vietnamienne étaient épargnés. Est-ce que vous pouvez dire si oui ou non les Khmer qui avaient épousé des Vietnamiens ou des personnes d'origine vietnamienne étaient épargnés? ស្ត្រីវៀតណាមនោះត្រូវបានគេទុកជីវិតទេបញ្ហានេះគឺខ្លះក៏ទៅទាំងអស់គ្នាទាំងខ្មែរទាំងយួននឹងតែខ្លះគឺនៅសេសសល់ដោយយួរតែជនជាតិវៀតណាមនឹងទៅនៅសល់ប្តីអីចឹងទៅឬក៏ប្រពន្ធជាវៀតណាមនៅសល់ Voilà, et donc ma question maintenant, c'est dans la mesure où vous avez indiqué que vous, dans votre propre commune, il n'y avait pas de personnes d'origine vietnamienne. D'où avez-vous tiré ces informations? Qui vous a donné ces informations? D'accord, ça j'ai compris que vous évoquez ces minorités ethniques. Moi, ma question est de savoir les informations que vous avez eues au sujet des personnes d'origine vietnamienne. Comment les avez-vous eues, puisque vous-même vous dites qu'il n'y en avait pas dans votre localité? D'où tirez-vous les informations? Qui vous a donné ces informations? Je pense qu'il doit y avoir un vrai problème au niveau de la traduction parce que c'est pas possible. Alors je vais essayer de reposer la question autrement. Je suis désolée, Monsieur le Président, mais vous comprenez. Enfin, en khmer, je ne sais pas si c'est clair, mais en français, ça ne donne aucun sens. Vous, Madame la partie civile, vous avez évoqué
vous avez évoqué des informations sur les Vietnamiens. Vous avez également indiqué à la Chambre que dans votre localité, il n'y avait pas de personnes d'origine vietnamienne. Ma question est donc la suivante. Comment avez-vous eu ces informations sur les Vietnamiens? Qui vous a donné ces informations? Mon confrère me dit qu'en Khmer, ma question est clairement traduite, donc PV, et je vais terminer par là, même si j'avais d'autres questions. Dans votre PV E3-4-3-6, on vous pose la question suivante, à la question 55. Vous aviez parlé des minorités ethniques Phnom et Khoi dans votre localité. Et la question qui vous est posée la suivante, que s'est-il passé à ces deux groupes de minorités ethniques? Pourquoi avez-vous parlé d'eux? Et votre réponse a été la suivante. Rien de particulier. Les Khmer Rouges ne faisaient pas de distinction entre les ethnies ou les minorités ethniques. Ils ont tué tous les réfractaires à leur régime. Fin de citation. Est-ce que vous confirmez ce point, madame? Monsieur le Président, je vous remercie du temps supplémentaire que vous m'avez accordé. Il est 4h10, donc je m'arrête. លោកស្រីហេងលាហៀងក្នុងឋានៈលោកស្រីជាដើមម្ដងរដ្ឋបាលវេនីនៅចំពោះមុខអង្គជំនុំរះនេះលោកស្រីអាចថ្លែងរៀបរាប់ប្រាប់ដល់អង្គសាវនាការស្ដាប់អំពីរឿងហេតុទំនាក់ទំនងទៅនឹងបទក្រិតដែលត្រូវបានចោទប្រកាន់ទៅលើជនជាប់ចោទទាំងពីររូបលោកនួនជានិងលោកខៀវសំផនដែលបានប៉ះពាល់ចំពោះលោកស្រីក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃទី17មេសាឆ្នាំ1975រហូតដល់ថ្ងៃទី6មករាឆ្នាំ1979និងអំពីស្ថានភាពផ្ទះសនកម្មគឺការខូចខាតដែលកើតឡើងចំពោះលោកស្រីជាអាចខូចខាតខាងរាងកាយសម្ភារៈឬផ្លូវចិត្តហើយជាផលប៉ះពាល់ផលវិបាកដែលផ្ទាល់ពីបទអក្រិតផ្ទះសនកម្មផ្ទាល់ខ្លួននឹងបានកើតមានឡើងពិតប្រាកដរហូតដល់បច្ចុប្បន្ននេះដែលនាំលោកស្រីតាំងខ្លួនជាដើមម្ដងរដ្ឋបាលវិនីដឹងទៀមទាសំណងនឹងជាសមោភាពពីជនចាប់ចោតបើសិនជាលោកស្រីមានបំណងធ្វើដូច្នេះគឺលោកស្រីអាចថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនាជាសនកម្មចំពោះមុខអង្គរះបានឬក៏អាចតាំងសំណួរទៅជនចាប់ចោតតាមរយៈប្រធានអង្គជំនះសូមអញ្ជើញលោកស្រីសូមគោរពលោកស្រីចៅក្រមជាទីគោរពលោកលោកស្រីចាត់ក្របជាទីគោរពអ្នកខ្ញុំសូមជម្រាបជូនលោកលោកស្រីចាត់ក្រមឲ្យបានជាថាអ្នកខ្ញុំពិតជាបានទទួលរងនៅការឈឺចាប់ហួសថ្លៃនៅក្នុងរបប3ឆ្នាំ8ខែនិង20ថ្ងៃអ្នកខ្ញុំបានបាត់បង់សាច់ញាតិសរុបទាំងអស់37នាក់នៅក្នុងរបបខ្មែរក្រហមអ្នកខ្ញុំត្រូវបានអង្ការគូកងឲ្យរៀបការជាមួយបរិសុទ្ធដែលនាងខ្ញុំមិនបានមិនមានសិទ្ធជ្រើសរើសឬប្រកែកទេគ្រប់នីតិទាំងអស់នៅក្នុងរបបនោះដែលត្រូវបានអង្គការគូកងឲ្យរៀបការមិនមានសិទ្ធជ្រើសរើសឬប្រកែកតវ៉ាឡើយ
ពួកយើងត្រូវតែទទួលយល់ព្រមទៅតាមការចាត់តាំងរបស់អង្គការដើម្បីសុវត្ថិភាពអាយអាយុជីវិតរបស់ខ្លួនម្នាក់ម្នាក់ហើយត្រូវធ្វើខ្លួនឲ្យចុះសម្រុងនឹងដីរបស់ខ្លួនដែលអង្គការគូកងឲ្យបើពុំដូច្នោះគេនឹងមានបញ្ហាសុវត្ថិភាពជីវិតផ្ទាល់ខ្លួនចំពោះរូបរាងខ្ញុំវិញនេះខ្ញុំបានទទួលនៅរោង ຕົກເວດນີອັດສະຣະສານບັດຕັບປີປະໄລຂອງແນງຂ້ອຍໄດ້ອົງການຄຸມຄອງឲ្យນູ້ຖືບານຈັບຄູນຍົກຕື້ບາດນີ້ຂ້ອຍຖືບານຈັບຈາວຖ້າຈະສັດຍຽດຈຸນກະບອດນີ້ຂ້ອຍຖືບານគេດອກຮູບສິດປະຊາຊົນທຳມະດາឲ្យຮູ້ໃນក្នុងຮູບພຽບຊີ້ປະຊາຊົນປັນຍາ នាងខ្ញុំត្រូវបានគេបង្ខំឲ្យធ្វើការសັບបែកសັບយ៉ាងទាំងសរសៃខ្ចីនិងមិនឲ្យអាហារហូបចុកគ្រប់គ្រាន់រួមទាំងស្ថិតនៅក្នុងការឆ្លំមើលតាមតាមគ្រប់ពេលវេលាពីអង្គការផ្នែកបណ្ដោះនាងខ្ញុំត្រូវតែបង្ខំចិត្តធ្វើការទាំងត្រដរឲ្យគ្រប់ទៅតាមផែនការដែលអង្គការចាត់តាំងឲ្យ នាងខ្ញុំពុំមានសិទ្ធិសេរីភាពនិងពុំមានពេលវេលាសម្រាប់ផ្ដល់ការថែទាំនិងភាពកក់ក្ដៅដល់កូនជាទីស្រឡាញ់របស់ខ្ញុំទេកូនរបស់ខ្ញុំមានសុខភាពខ្សោយណាស់រាងកាយរបស់គាត់ស្គមស្គាំង ឧស្សាហ៍ឈឺក្អួតរាករស់មិនបានទទួលនឹងការបំបត្តិដោះឬអាហារគ្រប់គ្រាន់ទេរហូតក្រោយមកកូនរបស់ខ្ញុំបានត្រូវស្លាប់ក្នុងរយៈពេលក្រោយឆ្នាំ1979 ដោយសារជំងឺក្រចាញ់ប្រសុខភាពរបស់កូនខ្ញុំខ្សោយតាំងពីតូចមកម្លេះនាងខ្ញុំសង្ឃឹមថាលោកស្រីចៅក្រមលោករោគយុតិធននិងសម្រាប់ជួបរោគយុតិធសម្រាប់លោកខ្ញុំសាច់ញាតិរបស់ខ្ញុំ ដែលបានបាត់បង់ជីវិតក៏ដូចជាជនរងគ្រោះដោយតែទៀតដែលទទួលនៅរងគ្រោះទុកវេទនាសពបែបយ៉ាងនៅក្នុងរបបបីឆ្នាំប្រាំបីខែនិងម្ភៃថ្ងៃនេះសូមអង្គជំនុំជម្រះមេត្តាពន្លឿននីតិវិធីឲ្យបានឆាប់រហ័សក្នុងការស្វែងរកយុត្តិធម៌នេះសូមអរគុណ អរគុណលោកស្រីដើមបណ្ដឹងរដ្ឋប៉វិនីសាវនាការស្ដាប់សេចក្តីកម្មដើមបណ្ដឹងរដ្ឋប៉វិនីហេងលៃហៀងដល់ទីបញ្ចប់ហើយអង្គជំនះអរគុណលោកស្រីដែលបានចំណាយពេលវេលាមកផ្ដល់សេចក្តីកម្មចំពោះមុខអង្គជំនះក្នុងឋានៈជាដើមបណ្ដឹងរដ្ឋប៉វិនីមន្ត្រីរដ្ឋបាលតុលាការសម្របសម្រួលជាមួយបុគ្គលិកនៃអង្គភាពកងពីសាក់សីអ្នកជំនាញក្នុងការជូនដើមបណ្ដឹងរដ្ឋប៉វិនីរូបនេះវិលត្រឡប់ទៅវិញឥឡូវនេះដល់ពេល សំស្របសម្រាប់ឲ្យអង្គជំនះប្រកាសអគ្គជំនការសាវនាការសម្រាប់ថ្ងៃនេះត្រឹមនេះហើយស្ថានភាពនឹងលើកបន្តធ្វើនៅថ្ងៃស្អែកថ្ងៃអង្គារទី20ខែកញ្ញាឆ្នាំ2006ហើយចាប់ផ្ដើមពីម៉ោង9ព្រឹកទៅសាវនាការនៅថ្ងៃស្អែកអង្គជំនះនឹងធ្វើសាវនាការស្ដាប់សេចក្តីកម្មដើមរដ្ឋប៉វិនីមុំវុនបន្តបញ្ចប់ហើយនឹងចាប់ផ្ដើមស្ដាប់សេចក្តីកម្មសាក់សី2TC ពាក់ព័ន្ធនឹងអង្គហេតុមន្ទីរសន្តិសុខនឹងការបោះសម្អាតព្រៃក្នុងសូមពិគីជ្រាបនឹងជួនចូលរួមតាមពេលវេលាដែលបានកំណត់នេះបង្កប់ឲ្យអនុរិយមន្ត្រីគុំឃាំងនាំខ្លួនជួនចតរោបទាំងពីររូបលោកនួនជាលោកខៀវសំផនត្រឡប់ទៅកាន់មន្ទីរគុំឃាំងនៃអវតកវិញនិងមកកោឲ្យនាំខ្លួនគាត់ទាំងពីររូបត្រឡប់ចូលរួមសាវនាការវិញនៅថ្ងៃអង្គារទី20កែកញ្ញាឆ្នាំ1977